នេះប្រព័ន្ធចោលហ្គាសអសាំងផ្លូវទៅលបងហ្នឹងទៅតាមប្របលបងទៅមកប្រព័ន្ធសាំងខាងលបងមក1ម៉ែត្រជាងអានេះអានេះដៅទី2នេះសម1ម៉ែត្រជាងអស់ឥឡូវមិនត្រឹម1ម៉ែត្រទេ1ម៉ែត្រជាងដូចគ្នាដែរចាប់ចាប់ដើមរៀបមកមកថ្ងៃនេះភ្លៀងអ
តិចរៀបប្រព័ន្ធសាំងមកសុខសុខវាកែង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 សំកលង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 តែនឹងឆានម៉េចកតានេះទៀតហ្នឹងម៉ាក់ទៅតានេះទៅគេជួបហ្នឹងបាននោះដាក់ច្រើននេះនោះវាខ្ញុំជួយគេបងពិចារណាយើងជួយគេមួយដល់ទៅប៉ុណ្ណឹងខ្ញុំអត់អីឥឡូវជាប់ចង្កេះដែរមកកត្រាក់អាតែខ្យល់តែម្ដងមួយឯងបាទតែមួយមកតែបានណាតាមកោសបូឯងវាលេចវាចាញ់តាំងវាលេចវាចាញ់គ្រុបគ្រុបគ្រុបមកហើយយើងប៉ះក្នុងឡានអីចឹងណាអត់ទេនេះតោះយកទៅក្រោមមកមើលដល់ហ្នឹងអត់ទេគឺវានេះវាលេចមកអត់ដែរតោះមួយបែធ្វើលឿនហ្នឹងមកពីលើវិញមកវាយដាក់បិឈរចេះទៅបើវាយដាក់ពីលើយកវិញទៅបងដាក់ក្តុងយកវិញទៅវាចាញ់លឿនវិញដាក់ដៃយើងឲ្យក្បងអញ្ចឹងមកដឹងបានទេប្រចាំទៅបាញ់លើវីដេអូទៅហើយបងទៀតហ្នឹងចាច់តែដាក់ដៃមកដាក់ដៃខ្វងខ្វងមកដឹងបាទឥឡូវខ្យល់យើងបាញ់ចូលរហូតទេអានេះខ្យល់តែវីដេអូវាតាម5គីឡូបានតែមកដឹងបានទៅលិចចេញមកពុក
ខ្ញុំជឿទៅវាលេចចេញមកពលពលភ្លាមភ្លាមហ្នឹងវាយើងធ្វើទៅវាដឹងច្បាស់របស់គ្នាលេចវាលេចជិតក្រោមលេចហ្នឹងលេចយើងដាក់ដៃហ្នឹងដឹងណែស្រីនាងនិយាយណែស្រីនាងទៅតបតឲ្យក្រុមហ៊ុនមើលបាទបាទទៅតាមហើយអ៊ីផេសមើលក្រៅមកកន្លែងទៀតសម្ីអស់ស្លាស់ដាក់តលាក់មួយទៀតនេះយើងរៀបតាមស្តង់ដារបច្ចេកទេសរបស់ក្រុមហ៊ុនហើយគ្រប់ទយោយើងត្រូវគ្រីបដៃចងលូគ្រីបដៃដើម្បីកុំឲ្យក្រិច